ចាគឺមានរថយន្តឈ្នួលជាច្រើនគ្រឿងគឺបានរកស៊ីដឹកប្រជាជនពីរាជធានីភ្នំពេញនៅតាមបណ្ដាខេត្តនានានៅក្នុងប្រទេសជនជាតិកម្ពុជាយើងឃើញថាដៃពួកគាត់ទាំងអស់នោះដែលជាប្រកបដែលជាការប្រកបមុខរបរដឹកជញ្ជូនអ្នកដំណើរមិនបានគិតអំពីជីវិតរបស់អ្នកជិះនោះទេគឺគាត់ក៏តែពីផ្ទុកមនុស្សឲ្យបានច្រើនរត់តែបានលុយច្រើនដោយដាក់ខាងរថយន្តណែនហើយគាត់ឲ្យជិះនោះ ហើយគាត់ឲ្យអ្នកជិះនោះដែលចង់ធ្វើដំណើរទៅលឿនហើយមានតម្លៃថោកនោះគឺត្រូវសម្រេចចិត្តអង្គុយលើដំបូលដោយមិនបានគិតអំពីសមត្ថភាពអាយុជីវិតរបស់អ្នកជិះទេគិតតែពីផលប្រយោជន៍ខ្លួនឯង